បាទបងប្អូនថ្ងៃនេះមកចែកមួយក្បាច់ហាត់យក led តោះអញ្ចឹងថ្ងៃនេះខ្ញុំមកចែកមួយក្បាច់ហាត់យក led អញ្ចឹងបងប្អូនអាចសាកអញ្ចឹងអ្នកដែលគាត់បើកមកអត់មានមើលពីមុខក៏អត់សូវឃើញ led កន្លែងនេះមើលពីក្រោយក៏អត់អញ្ចឹងថ្ងៃនេះខ្ញុំមកចែកមួយក្បាច់ដែលលេងជាមួយនឹងដងដែលខ្ញុំទិញមកតេស្តសាកនេះអញ្ចឹងដងនេះវាជំនួសជាមួយនឹងខ្សែពួរយើងជំនួសខ្សែពួរនេះនេះយើងជំនួសខ្សែពួរនេះតែខ្សែពួរវាខ្លីជាងបងប្អូនមើលខ្សែពួរវាខ្លីជាង ហើយរែងរបស់វាក៏វារៀងទូជាងដែរចាំតិចទៀតខ្ញុំនឹងនិយាយពីដងហ្នឹងថាវាល្អជាងខ្សែពួរយ៉ាងម៉េចដែរបាទអញ្ចឹងខ្ញុំឲ្យគាត់លេងជាមួយដងនេះអញ្ចឹងវាស្រៀងនឹងលេងជាមួយនឹងនេះដែរយើងថយមកយើងថយក្រោយពីពីនេះយើងប្រហែលជាអឺមួយជំហានមកបាទនេះបងប្អូនមើលអញ្ចឹងពេលដែលយើងទៅយើងអាចព្យាយាមធ្វើម៉េចយើងដកកន្លែង led យើងនេះពេលមកយើងព្យាយាមយក led ហ្នឹងទាញមក បងប្អូនកុំព្យាយាមប្រើកន្លែង trap នេះណាព្រោះខ្ញុំឃើញភាគច្រើនគាត់ប្រើកន្លែងម្ដុំ trap នេះទាញមកដល់ពេលអញ្ចឹងអាសាច់ led នេះអត់សូវចូលតែចូលតាម trap លើនេះទេហ្នឹងហើយអញ្ចឹងបងប្អូនមើលហើយគាត់អាចអឺលេងមកទាញមកបងប្អូនមើលរែងនេះពេលដែលយើងមកមុខចេះនេះសាច់ដុំមកកន្លែង led ហ្នឹងវារៀងទាញវែងបាទហើយតម្រងឆគឺឆធម្មតាចេះយើងឆបើប៉ុន្មានដែលយើងគិតថាទប់នៅហ្នឹងតម្រងបងប្អូនអាចមើលអញ្ចឹងទៅ ឆទម្រង់ប៉ុណ្ណឹងខ្នងធ្វើម៉េចឲ្យព្យាយាមរៀងត្រង់មកអ្វីដែលយើងប្រើប្រាស់សាច់ដុំយើងប្រើប្រាស់យើងព្យាយាមប្រើប្រាស់នៅសាច់ដុំ led បែបនេះបាទមិនមែនសាច់ដុំនៅលើ trap នេះទេបងប្អូនមើលតាមចោលដៃខ្ញុំមកហើយកែងហើយនឹងដៃរបស់យើងយើងបើកត្រង់ក៏បានយើងបើកយើងធ្វើរៀងកង់តិចក៏បានដែរសំខាន់ដូចខ្ញុំនិយាយខ្ញុំបដោតទៅលើសាច់ដុំឡើង led នេះដែលយើងទាញនេះហ្នឹងហើយអញ្ចឹងយើងខ្ញុំនិយាយក្នុងនឹងចូលជាមួយនឹងដងបន្តិចដងនេះពេលដែលយើងលេងទាញមកតោះទាញ ទាញការដល់ថយគីឡូថយគីឡូអត់អីទេថយគីឡូដងនេះវាលេងទៅវាឆាប់ចូលសាច់ដុំបានល្អជាងហើយវាអាចលេងធ្ងន់បានជាងខ្សែពួរវាអត់ប្រើកពួនដៃច្រើនអត់ពិបាករឿងកន្លែងចាប់កាន់ហ្នឹងហើយតោះអញ្ចឹងទាញចុះពេលដែលខ្សែពួរយើងទាញចុះធម្មតាយើងអត់អាចបើកបានធំជាងដែរបងប្អូនមើលឃើញ space អានេះវាអាចបើកធំបានបើកធំបើកធំវានឹងបានទៀតនេះឃើញទេបងបងប្អូនមើលវាអាចរៀងបើកធំជាងនេះបានទៀតអញ្ចឹងពេលយើងបើករៀងធំទៅវាសាច់ដុំខ្នងរបស់យើងវាចូលខុសគ្នាបន្តិចដែរហ្នឹងហើយ ពេលដែលយើងបើកធំវាចូលទៅក្នុងរៀងរៀងខ្លាំងអីចឹងទៅពេលដែលយើងចុះមកមានយើងទាញចុះមកទាញចុះមកហ្នឹងហើយយើងបើកដៃរៀងធំពេលខ្លះវាអាចចូលមកដល់លើនេះចឹងទៅខ្នងកណ្ដាលខ្នងកន្លែងម្ដុំ middle back យើងនេះហ្នឹងហើយអញ្ចឹងដងនេះវាល្អជាងខ្សែពួរដោយសារតែវាយើងអាចកថែកវាចេញបានអាចទាញកថែកចេញបានបងប្អូនមើលហ្នឹងហើយហើយវារៀងវែងជាងរែងវាវែងជាងមានន័យយើងទាញមកយើងអាចទាញចុះបានវែងអញ្ចឹងវាតាក់ទងជាមួយ range motion របស់សាច់ដុំរបស់យើងពេលដែលយើងទាញបានវែងសាច់ដុំយើងក៏វាធំទៅតាមនឹងដែរដែលយើងនិយាយថា range motion ហ្នឹងហ្នឹងហើយអញ្ចឹងក្បាច់នេះខ្ញុំគ្រាន់តែនិយាយមកតាក់ទងជាមួយនេះបងប្អូនអត់ដងនេះមានតែលេងជាមួយនឹងខ្សែពួរទៅគ្រាន់ថាខ្សែពួរវារៀង limit តិចយើងអត់អាចលេងបាននេះដូចអានេះហេអានេះយើងលេងមកវាចូលបានល្អជាងអញ្ចឹងវាដូចនឹងចាប់មកនឹងជាងសាច់ដុំយើងអត់ពិបាកក្នុងការគ្រប់គ្រងសាច់ដុំខ្លាំងហើយអត់ប្រើកូនដៃខ្លាំងអត់បាក់ឡើងចាប់កដៃខ្លាំងហ្នឹងហើយអញ្ចឹងបងប្អូនអាចតេស្តបើអត់មានដងដូចខ្ញុំចេះទេអាចតេស្តជាមួយនឹងខ្សែពួរនេះទៅលេងខ្សែពួរហ្នឹងទៅដូចខ្ញុំនិយាយអញ្ចឹងព្យាយាមធ្វើម៉េចពេលដែលលេងយើងព្យាយាម lock កុំឲ្យប្រើកន្លែង trap លើនេះហើយមែនតើព្រោះខ្ញុំឃើញភាគច្រើនលេងក្បាច់ហ្នឹងគាត់ប្រើតែម្ដុំ trap upper back ឡើងមកលើទេអញ្ចឹងបានធ្វើឲ្យគាត់ហាត់ទៅគាត់ចូលកន្លែងកន្លែង led នេះទេហ្នឹងហើយដល់ពេលអញ្ចឹងគាត់បើកចង់បើកចេះឃើញធំដូចគេចេះអត់អត់កើតទេគាត់អត់សូវមានទេដោយសារតែគាត់ធំគាត់ធំតែនៅ trap ហើយនិង upper back គេហ្នឹងហើយអញ្ចឹងបើយើងចង់បានកន្លែង led show ហ្នឹងដែលយើងនិយាយហៅ show ហ្នឹងបើកមកឃើញធំចេះអាហ្នឹងដល់យើងចេះ control ច្បាស់លាស់តិចរឿងលេងហើយដងនេះក៏វាជួយមួយផ្នែកដែរវាជួយឲ្យយើងទោះយើងខុសទម្រង់ហាត់លំហាត់ប្រាណតិចតួចក៏វាឲ្យយើងចូលបានរៀងល្អដែរវាអត់ដូចខ្សែពួរខ្សែពួរទីមួយយើងពិបាកគ្រប់គ្រងប្រើកពួនដៃពិបាកចាប់ហ្នឹងហើយអញ្ចឹងក្បាច់នេះខ្ញុំមានតែប៉ុណ្្នឹងបងប្អូនដែលគាត់នេះឲ្យអាវនៅខ្លួនគាត់នេះខ្ញុំមានលក់ដែរបងប្អូនអាចដែលឃើញថាស្រឡាញ់ចង់បានអីអាចបែរក្រោយមកបន្តិចមកបាទតម្រងវាចេះនេះហើយអញ្ចឹងបងប្អូនដែលគាត់ចង់បានកៅអៅនេះគឺអាចតាក់ទងមកបានហើយដងនេះក៏ខ្ញុំមានទទួលកំងឲ្យដែរមានក្លឹប2 3ដែរឥឡូវគាត់ពងឲ្យជួយកំងឲ្យឥឡូវអ្នកដែលគាត់តេស្តសាកខ្ញុំពេលច្រើនខ្ញុំឲ្យគាត់តេស្តសាកសិនតេស្តសាកថាល្អចាំឲ្យខ្ញុំកំងឲ្យជួយកំងឲ្យហ្នឹងហើយអញ្ចឹងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងអរគុណច្រើន។